ជំរាបសួរបងប្អូន What's up, guys? ថ្ងៃនេះខ្ញុំទៅអឺអង្គរធំទៅអឺទៅមើលឡើងជលដំរីចាចាឥឡូវខ្ញុំកំពុងមើលអឺ sculpture របស់ ancestor របស់ខ្ញុំយ៉ាហើយមើលទៅស្អាតស្អាតណាស់ហើយអាហ្នឹងឡើងចាស់ហ្មងអូនេះប្រហោងមួយឡើងឡើងច្រើនហ្មងប្រហោងហ្នឹងឥឡូវអឺមើលទៅដូច mermaids មើលហើយនេះពីក្រោយហើយនេះពីមុខហើយនេះពីខាងជាហៀងយ៉ាឥឡូវអឺខ្ញុំមើលទៅក្រោយមកពីវាស្អាតពេកចេញអត់បានទេអឺអូយមើលឡើងស្អាតហ្មងខ្ញុំមិនគិតថាខ្ញុំធ្វើចឹងបានទេអឺមើលទៀតអានេះ in the corner and then wow ស្អាតណាស់ខ្ញុំនិយាយអីមិនបានសោះឥឡូវទៅមុខទៀតទៅមុខទៀតអឺទៅមុខទៀតអូមាន holes ឡើងច្រើន What's in there? ចង់និយាយអត់អឺអឺចង់និយាយអត់នេះokay ឥឡូវបានទេចឹងបង